បាទសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ចូលមកកាន់ YouTube What's Sarorn ក្រោយជា Facebook Page និង TikTok ផងដែរបាទថ្ងៃនេះយើងជួបគ្នាម្ដងទៀតហើយហើយក៏ខ្ញុំក៏មានចំណេះដឹងខ្លីមួយដើម្បីយកមកចែកជូនទៅដល់បងប្អូនទាំងអស់គ្នាបាទទាក់ទងទៅលើចំណេះដឹងនោះខ្ញុំចង់បង្ហាញបងប្អូនអំពីរបៀបនៃការចូលពីឆាតមួយឆាតថាតើមាននរណាម្នាក់លួចចូលលេងឆាតរបស់យើងដែរឬក៏អត់ បាទចាំតើវិធីនេះគឺធ្វើដល់វាណាបងប្អូនទាំងចូលតាមដានជាមួយខ្ញុំផងនេះបាទជំហានដំបូងបងប្អូនចុចទៅលើFacebook ឆាតមកបាទបន្តមកទៀតបងប្អូនមើលមកសញ្ញាត្រេបីខាងលើឆ្វេងចុចទៅលើវាមកបាទបន្តមកទៀតបងប្អូនមើលប្រកាន់ស្ដាំខាងលើសញ្ញាកងចាក់ចុចទៅលើវាមកបាទបងប្អូនទៅកាហោះចុះក្រោមបាទមកស្វែងរកពាក្យថា privacy and safety បាទកន្លែងនេះ privacy and safety ចុចទៅលើវាមកបាទបន្តមកទៀតបងប្អូនមករកកន្លែងពាក្យថា into in inscripted chat កន្លែងនេះណាបាទបាទ into in inscripted chat អូខេចុចទៅវាមកបន្តពីបងប្អូនចុចទៅលើវាហើយបងប្អូនមកស្វែងរកកន្លែងពាក្យថា security alert នេះកន្លែងនេះណា security alert ចុចទៅលើវាមកបាទបន្តពីយើងចុចហើយវាមានពីរជម្រើស បាទវាមានពីរអប្សិនគឺមាន security alert គឺក៏ view all login បាទអញ្ចឹងចំណុចដែលយើងចូលទៅឆែកមើលគឺនៅខាងក្រោមនេះគឺ view all login បាទយឺតទៅលើវាមកបាទអញ្ចឹងបានន័យថា Facebook របស់យើងគឺអត់តាមមាននរណាគេចូលមើលក្រៅពីយើងទេណាបងប្អូនអរគុណ